ថ្នាក់ទី12ម្នាក់ត្រូវជន់សង្ស័យមួយក្រុមរុំលោករួចសម្លាប់ពេលជិះម៉ូតូចេញពីរៀនខេត្តកំពង់ចាមយុវតី16ឆ្នាំម្នាក់ជាសិស្សកំពុងសិក្សាថ្នាក់ទី12រស់នៅស្រុកចំការលើដែលត្រូវត្រៀមប្រឡងនៅចុងខែធ្នូខាងមុខនេះត្រូវបានជន់សង្ស័យមួយក្រុមមានគ្នាប្រមាណ5នាក់រុំលោករួចសម្លាប់អំឡុងពេលដែលជិះម៉ូតូមកពីរៀននៅសាលា នេះបើតាមការបញ្ជាក់ពីលោកអិតណិតមេឃុំចំការអណ្ដូងលោកអិតណិតបានឲ្យដឹងថាយុវតីរងគ្រោះមានឈ្មោះដឹមអេងជូមានអាយុ16ឆ្នាំបច្ចុប្បន្នរស់នៅជាមួយជីដូននៅឃុំចំការអណ្ដូងស្រុកចំការលើខេត្តកំពង់ចាមខណៈឪពុកស្លាប់និងម្ដាយកំពុងធ្វើការនៅប្រទេសថៃមេឃុំចំការអណ្ដូងបានប្រាប់ សារព័ត៌មានយើងខ្ញុំតាមទូរស័ព្ទថានៅព្រឹកថ្ងៃទី22ខែវិច្ឆិកានេះមានករណីហេតុការណ៍មួយបានកើតឡើងនៅអំឡុងម៉ោង5ល្ងាចថ្ងៃទី20ខែវិច្ឆិកាឆ្នាំ2021ដោយក្រុមជនសង្ស័យមានគ្នាប្រមាណ5នាក់បានរុំលោកលើយុវតីរងគ្រោះពេលដែលជិះម៉ូតូតែម្នាក់ឯងពីសាលាថ្នល់បបែកទៅភូមិ11ក្នុងឃុំចំការអណ្ដូងរហូតដល់ម៉ោង5:00ដល់6:00យប់ ថ្ងៃខែឆ្នាំដដែលទើបក្រុមគ្រួសាររកឃើញសពយុវតីរងគ្រោះជុំវិញករណីនេះលោកវរៈស្នេយ៍តូប៉ែនទៀងចម្រើនអធិការស្រុកចំការលើបានប្រាប់សារព័ត៌មានយើងខ្ញុំតាមទូរស័ព្ទនៅព្រឹកថ្ងៃទី22ខែវិច្ឆិកានេះថាបច្ចុប្បន្នកំពុងស្រាវជ្រាវ